សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នារៀនធ្វើម្ហូបងាយងាយជាមួយនឹង Channel ឆ្ងាញ់អត់ទាស់ថ្ងៃនេះខ្ញុំមានមុខម្ហូបមួយទៀតហើយមកបង្ហាញបងប្អូនទាំងអស់គ្នាបាទគឺមុខម្ហូបកោជ្រូកអាំងញ៉ាំជាមួយនឹងទឹកជ្រលក់ពិសេសអូខេបាទទាំងអស់នឹងឯងដែលបងប្អូនឃើញនឹងឯងជាគ្រឿងផ្សំបាទហើយមុននឹងខ្ញុំបង្ហាញដល់បងប្អូនមួយមួយសូមឲ្យបងប្អូនជួយចុចផ្ទាំង Subscribe នៅខាងក្រោមនេះបន្តមកចុចរូបប្រដងដើម្បីបងប្អូនបានទទួលវីដេអូថ្មីថ្មីគ្រប់ពេលដែលខ្ញុំអាប់ឡូតចូលទៅអូខេតាយើងមកមើលគ្រឿងផ្សំបាទគ្រឿងផ្សំដែលខ្ញុំប្រើនៅក្នុងពេលនេះបងប្អូនណាមានសំខាន់នោះគឺកោជ្រូកបងប្អូនណានេះសាច់កោជ្រូកបងប្អូនបាទពេលដែលយើងទៅទិញហ្នឹងបងប្អូនសួរគេទៅថារកសាច់កោជ្រូកបាទសាច់ណងកោអញ្ចឹងណាបើបងប្អូនទិញមកវាជាប់ខ្លាញ់ច្រើនណាបងប្អូនប្រលះខ្លាញ់ចោលខ្លះទៅកុំឲ្យខ្លាញ់នៅច្រើនពេកណាបាទវាជាប់ខ្លាញ់យើងល្មមមកយើងតិចតិចមកបាទប៉ុណ្ណឹងមកហើយយើងវះវាបដោយសាច់យើងស្ដាងស្ដាងទៅណាដើម្បីយើងយកទៅប្រឡាអូខេបាទប៉ុណ្ណឹងហើយបន្តពីនឹងមកទៀតមានបាទមាននេះអានេះគ្រឿងប្រឡាក់វាបងប្អូនណាបាទគ្រឿងប្រឡាក់កោជ្រូកហ្នឹងណាមានគល់សាក្រៃបាទខ្ញុំប្រើមកគល់យើងហាន់វាយ៉ាងទៅបាទហើយនឹងសាគុយសោចបាទស្លឹកគុយសោចគល់ជីវ៉ាន់ស៊ុយបាទគល់ជីវ៉ាន់ស៊ុយខ្ទឹមសបាទខ្ទឹមសខ្ញុំប្រើបួនខ្ពឹសហ្នឹងសាគ្រឿងធ្វើឲ្យឈ្ងុយបាទប្រឡាក់ទៅធ្វើឲ្យឈ្ងុយនឹងពងមាន់មួយគ្រាប់បាទពងមាន់ហ្នឹងយើងដាក់មួយគ្រាប់ដែរទៅដើម្បីវាជួយបន្ថែមរសជាតិហើយនឹងធ្វើឲ្យសាច់ទន់អូខេបាទបន្តពីនឹងមកទៀតបងប្អូនណាមានស្ករសបាទនេះស្ករសហើយនឹងប្រេងខ្យងបងប្អូនណាបាទនេះប្រេងខ្យងខ្ញុំប្រើ2សភាបាយកន្លះបាទនេះគ្រឿងសម្រាប់យើងប្រឡាក់វាបាទមានទឹកស៊ីអ៊ីវបាទទឹកស៊ីអ៊ីវហើយនឹងស៊ីអ៊ីវខ្មៅបាទស៊ីអ៊ីវខ្មៅទាំងអស់ហ្នឹងឯងគឺគ្រឿងសម្រាប់ប្រឡាក់ហើយយើងមកមើលគ្រឿងសម្រាប់ធ្វើទឹកជ្រលក់វិញបាទគ្រឿងសម្រាប់ធ្វើទឹកជ្រលក់មានស្លឹកខ្ទឹមបងប្អូនណាបាទនេះស្លឹកខ្ទឹមបាទខ្ញុំហាន់ហើយបងប្អូនបាទហើយនឹងខ្ទឹមក្រហមនេះខ្ទឹមក្រហមយើងហាន់យ៉ាងស្ដើងស្ដើងយ៉ាងដែរណាបាទខ្ទឹមក្រហមហើយនឹងជីរណាបាទជីរណាយើងហាន់ស្ដើងស្ដើងយ៉ាងដែរទៅបាទជីរណាហើយនឹងក្រូចឆ្មាបាទក្រូចឆ្មានេះខ្ញុំប្រើមកផ្លែបើយើងធ្វើយ៉ាងច្រើនយើងប្រើ2ផ្លែទៅ3ផ្លែយ៉ាងទៅបាទហើយបន្ទាប់ពីនឹងមកទៀតមានអង្ករលីងបងប្អូនណាតែជ្រលក់នឹងដាក់អង្ករលីងបានឆ្ងាញ់បាទអង្ករលីងមានអង្ករលីងបាទនេះអង្ករលីងហើយនឹងម្ទេសបាទម្ទេសក្រៀមបងប្អូនណាបាទម្ទេសក្រៀមបុកហ្នឹងបាទចាំឥតពេកទេមើលមកបុករៀងបាទបុករៀងឥតមើលមកទៅបានហើយអូខេបាទមានតែប៉ុណ្ណឹងឯងណាបងប្អូនគ្រឿងផ្សំអូខេតោះយើងមកមើលវិធីធ្វើទាំងអស់គ្នាអូខេដំបូងបងប្អូនណាយើងយកគ្រឿងនេះទៅកិនសិនបាទបើបងប្អូនអត់មានប្រដាប់កិនទេបងប្អូនបុកទៅបានណាបាទគ្រឿងហ្នឹងណានេះបាទយើងដាក់ចូលទៅដាក់ចូលក្នុងហ្នឹងខ្ញុំយកទៅកិនបាទអត់មានប្រដាប់កិនបងប្អូនបុកទៅប្រើត្បាល់បុកដៃណាបាទនេះថាប្រឡាក់នេះបងប្អូនអត់ចង់ប្រើគ្រឿងហ្នឹងក៏បានដែរបើអត់ចង់ប្រើគ្រឿងហ្នឹងប្រើតែពេញខ្ចងហើយទឹកស៊ីវនឹងស្ករក៏បានដែរបាទប្រើតែប៉ុណ្ណឹងក៏បានដែរតែបើយើងចង់បន្ថែមឲ្យសាច់នឹងមានជាតិឈ្ងុយទៀតបាទយើងប្រើគ្រឿងហ្នឹងទៅអូខេឥឡូវប៉ុណ្ណឹងសិនណាខ្ញុំយកអានេះទៅកិនសិននេះបងប្អូនណាខ្ញុំកិនហើយបាទល្បិតអស់ហើយបាទខ្ញុំដាក់ទឹកចូលបន្តិចកិនវាដើម្បីវាម៉ដ្ឋល្អនេះដាក់គ្រឿងនឹងចូលមកបងប្អូនបាននេះបងប្អូនពេញខ្ចងដាក់ពេញខ្ចងចូលដែរមកបាទតមកទឹកស្អាតបងណាបាទទឹកស្អាតទឹកស្អាតខ្ញុំប្រើ3សភាចុះបាទពោះសាច់ច្រើនដែរអេ
តែតបមកស្កសអពន្ធស្កសអនេះវាផ្នែកសុភាបាយបាទតបមកយកពណ៌វាអពន្ធនេះស៊ីវខ្មៅអពន្ធណាស៊ីវខ្មៅផ្អែមតែបើអត់មានបងប្អូនអត់មានបាញ់ដាក់ក៏បានដែរបាទដាក់តែទឹកស៊ីវធម្មតាទៅបានណាអូខេប៉ុណ្្នឹងស៊ីវខ្មៅហ្នឹងដើម្បីឲ្យវាពណ៌ស្អាតកោតហ្នឹងបងណាបងមន់គូដាក់មកបងមន់បងអូនចង់ដាក់ក៏បានបាទអត់ចង់ដាក់ក៏បានដែរមានក៏ដាក់ទៅបើអត់មានទេបាច់ដាក់ក៏បានដែរអេប៉ុណ្ណឹងមកយើងដាក់សាច់ចូលមកបងអូនបានសាច់នេះដាក់ចូលមកបាយវាស្និតហើយវាចូលជាតិល្អបាទអូខេចាំប៉ុណ្ណឹងសិនចាំយើងប្រឡាក់វានឹងយើងប្រឡាក់វាទុកកន្លះម៉ោងទៅ1ម៉ោងទៅណាបើយើងមានពេលច្រើនយើងទុក1ម៉ោងទៅបើអត់ស្អាតមានយើងទុកកន្លះម៉ោងទៅយើងអាចយកមកអាំងបានហើយអូខេឥឡូវយើងយកទៅទុកសិនណាចាំទៅពេលកន្លះម៉ោងក្រោយយ៉ាប់យើងមកមើលទៀតឃើញនេះណាបងប្អូននេះខ្ញុំប្រឡាក់ទុកឡើងជាងកន្លះម៉ោងហើយបាទហើយជា40នាទីជាងបាទឥឡូវនេះខ្ញុំយកមកអាំងអូខេតាយើងទៅមើលអាំងទាំងអស់គ្នាបាទខ្ញុំយកទៅអាំងនៅជាខាននេះណាបងប្អូនបាទនេះជាខានអគិសនីបាទដោយសារតែខ្ញុំអត់បានប្រកាត់ជួងហើយនេះកាច់អាលឿននេះបាទកាច់អាលឿនហ្នឹងដើម្បីបើកភ្លើងនេះកាច់វាទៅភ្លើងងយហ្នឹងបាទអូខេចាំខ្ញុំអាំងនឹងតិចសិនចាំដល់ពេលឆ្អិនចាំយើងមកមើលម្សៅទៀតអូខេវាក្លាតហើយណាបងប្អូននេះឃើញទេក្លាតបាទក្លាតល្អឥឡូវខ្ញុំប្រែវាបន្តិចប្រែវាបន្តិចសិនទៅដងមកអូខេឥឡូវយើងមកមើលផ្សារទៀតមើលបាទមកចាយអូខេឆ្អិនហើយណាបងប្អូនឃើញទេបាទនេះឆ្អិនហើយឥឡូវយើងចាប់ដាក់ចានមកនេះឃើញទេបាទឆ្អិនហើយចាំរួចណាបងប្អូននេះយើងសរេស្រង់ហាន់វាដាក់ចាននៅបាទយើងហាន់វាយើងឆិតឆិតបន្តិចណាអ
ខេបាទតានេះយើងធ្វើទឹកពីលក់វាណាបងប្អូនបាទយើងធ្វើទឹកពីលក់សម្រាប់យកលក់កោជូកអាំងហ្នឹងបាទបងទឹកថៃបងប្អូនណានេះទឹកថៃបាទទឹកថៃបងបាទខ្ញុំដាក់ទឹកថៃ5សុខាហ្នឹងបាទបងនេះគ្រូឆ្មាណាបាទបាទគ្រូឆ្មា4សុខាហ្នឹងបាទដាក់4សុខាហ្នឹងមកណាអានបងប្អូនមានក៏ដាក់ទៅបាទគ្មាននេះមិនបាច់ដាក់ក៏បានតែនេះខ្ញុំដាក់វាចូលទៅឲ្យវាខាប់បន្តិចបាទនឹងវាជូរដែរហើយដាក់ប៉ុណ្ណឹងដាក់មួយសុភាហ្នឹងហើយបន្ទាប់មកស្ករសស្ករសខ្ញុំដាក់មួយសុភាហ្នឹងហើយបន្ទាប់មកប៊ីចេងបងប្អូនណាប៊ីចេងបាទខ្ញុំដាក់បន្តិចអាហ្នឹងបើបងប្អូនអត់ហូបប៊ីចេងមិនបាច់ដាក់ក៏បានដែរណាបាទទេក្រៀមអត់ទៅហើយណាបាទគាត់នៅឃើញសម្បល់ក្រហមអញ្ចឹងបងប្អូនអាចថាហើយទៅតាមពិតទៅអត់ហើយទេបានគឺអង្គរលីងនឹងមកបាទអង្គរលីងគឺត្រូវតែដាក់បើអត់ដាក់អង្គរលីងទៅរសជាតិវានឹងដូចអត់ត្រូវហ៎បាទអង្គរលីងហ្នឹងក៏យើងធម្មតាហ្នឹងបងប្អូនយើងលីងហើយយើងបុកវាទៅបាទមានអីមានទៅហូបមិនបាក់អីបាទដាក់2សភាចុះបាទអង្គរលីងហ្នឹងខ្ញុំដាក់2សភាសិននេះដាក់2សភាសិនយើងកូរមើលទៅថាខ្វះមិនជាចាំយើងថែមទៀតហើយកោវាចឹងទៅបាទកោវាចូលជាតិចឹងតិចទៅភ្លក់មើលទៅណាបាទភ្លក់ទៅខ្វះរសជាតិអីស្ទើរអីចង់ថែមអីយើងថែមតាមនឹងទៀតទៅបាទល្មមជូរអែមឆ្ងាញ់ហ្មងបងប្អូនតែខ្លួនហ្នឹងរៀងជូរអែមតិចណាបងប្អូនរសជាតិនំបាទរសជាតិនំរៀងជូរអែមតិចបាទជ្រលក់ទៅឆ្ងាញ់ហ្មងហើយបន្ទាប់មកយើងដាក់នេះចូលមកបាទនេះមានខ្ទឹមក្រហមបាទខ្ទឹមក្រហមស្លឹកខ្ទឹមហើយនឹងជីរណាហ្នឹងបាទយើងដាក់ចូលទាំងអស់មកចូលទាំងអស់មកអែមហ្មងឈ្ងុយឆ្ងាញ់ហ្មងជ្រលក់ទៅត្រូវហ្មងអូខេបាទនឹងឯងបងប្អូនណាបាទតែប៉ុណ្្នឹងឯងគឺរួចរាល់ហើយសម្រាប់ទឹកពីលក់បាទទឹកពីលក់កោជូកអាំងហ្នឹងចាអូខេរួចរាល់ហើយណាបងប្អូនឥឡូវយើងសាកភ្លក់មើលភ្លក់ទាំងអស់គ្នាមើលនេះស្ងាញ់បាទស្ងាញ់បងប្អូនសាច់ទន់ល្អបាទសាច់ឲ្យស្វិតទេដាក់មួយសតបានមែនបាទនេះហូបមួយបាយបានបាទខ្លែមក៏បានដែរបាទជំនក់ជំនក់មែននេះឆ្ងាញ់បាទឆ្ងាញ់ហ្មងបងប្អូនបាទតាច់មានជាតិអូខេបាទអរគុណច្រើនបងប្អូនណាសម្រាប់ការទស្សនានៅវីដេអូឃ្លីបមួយនេះហើយបើសិនជាចូលចិត្តសូមកុំភ្លេចចុច like ចុច subscribe ឬក៏ share ផងអូខេអរគុណច្រើនសម្រាប់ការទស្សនាបាយបាយទាំងអស់គ្នាបាយបាយ